បេក្ខជនចំនួន71នាក់ដែលទទួលបានចំណាត់ថ្នាក់លេខ1ក្នុងការប្រកួតកម្រិតសាខា Campus Level សម្រាប់ថ្នាក់ទី3ទី6ទី9និងទី12ទាំង19សាខាបានចូលរួមប្រកួតប្រជែងដណ្ដើមជ័យលាភីក្នុងកម្មវិធីនិយាយជាសាធារណៈកម្រិត Belty ឬហៅថា Belty Level លើកទី5ឆ្នាំ2019បាទ នៅថ្ងៃទី25ខែឧសភាឆ្នាំ2019សាលា Belty អន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងនិយាយជាសាធារណៈកម្រិត Belty ឬហៅថា Belty Level លើកទី5ឆ្នាំ2019សម្រាប់សិស្សចំណេះដឹងទូទៅថ្នាក់ទី3ទី6ទី9និងទី12មានបេក្ខជនចំនួន71នាក់ដែលមានចំណាត់ថ្នាក់ពីលេខ1តាមសាខាទាំង19និងចូលរួមប្រកួតប្រជែងដណ្ដើមជ័យលាភីក្រោមអធិបតីភាពរបស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាស្ត្រមណ្ឌលភ្នំពេញនិងជាអគ្គនាយក Belty Group និងលោកជំទាវលោកបុតឌីម៉ង់ប្រធានការិយាល័យចំណេះដឹងទូទៅនៃសាលា Belty អន្តរជាតិបានឲ្យដឹងថាបច្ចុប្បន្ននេះសាលា Belty អន្តរជាតិមាន22សាខាក្នុងនោះ20សាខាកំពុងតែដំណើរការនិង2សាខាទៀតកំពុងតែសាងសង់ដែលមានសិស្សកំពុងសិក្សានោះមានចំនួន42,000នាក់និងបុគ្គលិកបម្រើការងារប្រមាណ2,215នាក់ផងដែរបាទហើយបច្ចុប្បន្ននេះសាលាបានទទួលសិទ្ធិផ្ដាច់មុខលើកម្មវិធី អគ្គនាយកលេខរហ័ស IMA បាទពីប្រទេសម៉ាឡេស៊ី Franchise ក្នុងការអប់រំនិងផ្ដល់ចំណេះដឹងលើកម្មវិធីនេះការសិក្សាវគ្គ IMA នឹងជួយដល់ការបង្កើតល្បឿននៃការគិតលេខនិងអភិវឌ្ឍក្នុងការប្រើប្រាស់ខួរក្បាលរបស់កុមារឲ្យមានភាពវៃឆ្លាតស្ទាត់ជំនាញនិងឆាប់រហ័សនោះផងដែរតាមរយៈការប្រើប្រាស់ឧបករណ៍ក្បាច់ Abacus និងបច្ចេកទេសបង្រៀនបែបវិទ្យាសាស្ត្រទំនើបក្នុងការប្រឡងប្រកួតប្រជែងនិយាយជាសាធារណៈកម្រិត Belty ឬហៅថា Belty Level លើកទី5នោះក៏មានសិស្សចូលរួមប្រឡងពេលព្រឹកសិស្សកម្រិតថ្នាក់ទី3និងទី6ចំណែកពេលរសៀលកម្រិតសិស្សថ្នាក់ទី9និងទី12ហើយក្នុងឱកាសនោះផងដែរអាយដាមបណ្ឌិតលីឆេងបានកោតសរសើរចំពោះសិស្សដែលទទួលបានជ័យលាភីទាំងអស់ដែលបានខិតខំប្រឹងប្រែងសិក្សារៀនសូត្ររហូតទទួលបានជ័យលាភីនាពេលនេះនឹងបានថ្លែងអំណរអគុណចំពោះមាតាបិតាឬអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្ដល់ឱកាសនិងជំរុញឲ្យកូនកូនបានសិក្សាបន្ថែមនៅផ្ទះនិងគោរពវិន័យសាលាបានល្អជាចុងក្រោយឯកឧត្តមបណ្ឌិតក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សដែលជាប់ជ័យលាភីកម្រិតថ្នាក់ទី3ទី6ទី9និងទី12មានចំនួន12នាក់នោះផងដែរ